រាល់ការឈឺចាប់ក្នុងជីវិតបង្រៀនអ្នកនូវមេរៀនដ៏សំខាន់មួយ គ្រាលំបាកអាចធ្វើឲ្យអ្នកឈឺចាប់ ប៉ុន្តែវាធ្វើឲ្យអ្នកកាន់តែរឹងមាំ និងឈ្លាសវៃផងដែរ បើគ្មានបញ្ហាប្រឈមទេ អ្នកមិនអាចរីកចម្រើនពិតប្រាកដបានឡើយ ការឈឺចាប់ជួយឲ្យអ្នកយល់អំពីការអត់ធន់ ភាពក្លាហាន និងភាពធន់ មនុស្សជោគជ័យភាគច្រើនបានប្រឈមមុខនឹងការលំបាកយ៉ាងខ្លាំងមុនពេលសម្រេចបាននូវក្តីសុបិនរបស់ពួកគេ ជំនួសឲ្យការបោះបង់ ពួកគេបានរៀនពីការលំបាកទាំងនោះ ការឈឺចាប់ក៏រំលឹកឲ្យអ្នកឲ្យតម្លៃដល់សុភមង្គលនិងពេលវេលាល្អៗផងដែរ នៅពេលអ្នកនៅតែមានសង្ឃឹម និងបន្តឆ្ពោះទៅមុខ ការតស៊ូរបស់អ្នកប្រែក្លាយទៅជាភាពរឹងមាំ ជីវិតគឺជាដំណើរមួយដែលពោរពេញទៅដោយការឡើងនិងចុះ រាល់ការឈឺចាប់តែងមានគោលបំណងរបស់វា ហើយនៅទីបញ្ចប់ វាជួយឲ្យអ្នកក្លាយជាមនុស្សកាន់តែប្រសើរនិងរឹងមាំជាងមុន។